ជម្រាបសួរបងប្អូនទាំងអស់គ្នាសួស្តីមកកាន់ឆានែលសាវដៃព្រំសម្រាប់វីដេអូមួយនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាអំពីរូបភាពដ៏ស្រស់ស្អាតពីផ្កាចំប៉ានេះរីនារីភិជ្ជច្រើនគឺចូលចិត្តផ្កាចំប៉ាផ្កាចំប៉ាជាប្រភេទផ្កាម្យ៉ាងដែលមានក្លិនក្រអូបរូបរាងស្រស់ស្អាតគេច្រើនយកវាមកចងសក់ដើម្បីឲ្យមានក្លិនក្រអូបជាប់នៅក្នុងសក់វាពិតជាស្រស់ស្អាតខ្លាំងណាស់វាមើលទៅមានភាពទន់ភ្លន់មែនតែព
hai nâng bò lươn. Cá chấm pa này mình trâm tay giấc tới chong sọ bàn tê kê ai chong chua nâng nông lan đồng bây miên khlên khả rộm nâng nông lan rứt cả ai dọc vi tư thoai prea kò bàn này. Cá chấm pa kêu chụp can đời xót xa hai miên khlên khả rộm tẹ tiên khăn nà. Hai đám rộ bò vi miên đám thùng hai vi sông bô ca rít nâu phê rồi đâu khlên khlẹ. បន្តទៅទៀតនេះសូមពុកម៉ាក់សូមបងប្អូនទាំងអស់គ្នាទស្សនានៅកម្រងរូបភាពដ៏ស្រស់ស្អាតរបស់ការចំប៉ា